លីសាទុំលេរឿងលេងលះស្วามីចិត្តមួយឆ្នាំតើបតែប្រកាសជាសាធារណៈមហាជនជាពិសេសបណ្ដាអ្នកលេងមណ្ដាយសង្គមបានសម្ដែងការភ្ញាក់ផ្អើលបន្ទော်ពីបានឃើញតារាសម្ដែងអ្នកនាងគឹមលីសាទុំលេរឿងរ៉ាវលេងលះស្วามីប្រមាណជាចិត្តមួយឆ្នាំមកហើយប៉ុន្តែអ្នកនាងទើបតែប្រកាសជាសាធារណៈកាលពីពេលថ្មីៗនេះអ្នកនាងគឹមលីសាបានប្រកាសជាសាធារណៈតាមរយៈបណ្ដាញសង្គមថានាងនឹងបកគលគីវុទ្ធីដែលជាអតីតស្วามីនាង មិនជាប់ពាក់ពាន់អ្វីនឹងគ្នានោះទេព្រោះនាងបានលែងលះអស់រយៈពេលជិត1ឆ្នាំមកហើយដោយល ਾਇ ពាក់ពាន់កា៣បាច់ថារិះសាកូន២នាក់ដែលជាតំណក់ឈាមរួមគ្នានោះត្រូវបានអ្នកនាងបញ្ជាក់ថាកតាបកាយចិញ្ចឹមកូនគឺអ្នកនាងគឺជាអ្នករ៉ាប់រងទាំងអស់ដោយនាងបដិសេធមិនទទួលយកអាហារកិច្ចពីអតីតស្វាមីនាងនោះឡើយ ជឿងនេះទៅទៀតនោះពាក់ព័ន្ធនឹងការលេងលាស់នារីពេលនេះត្រូវបានអ្នកនាងគីមលីសាបានបញ្ចេញលិខិតប្រោនប្រៀងលេងលាស់មួយច្បាប់ក្នុងสนามប្រដាល់មេដាយជាភោះតាំងដោយអមជាមួយនឹងសម្ណីក្ល័យមួយថាអស់ឈ្មោះជាប្តីប្រពន្ធយូរហើយតែខ្ញុំຕົកឱកាសឲ្យក្រែងលោកកាយច្រឹកតែតុងវើនៅតែដដដែលទោះជាយ៉ាងណាពាក់ព័ន្ធបញ្ហាខាងលើនេះគេនៅមិនទាន់ច្បាស់នៅឡើយទេថាគីមលីសានិងស្វាមីបាត់ជាលេងលាស់គ្នាដោយមិនបកក្រោយឬយ៉ាងណា ក្នុងពេលដែលអ្នកនាងបានសម្ RAIT លុបសាដែលនាងបានបង្ខោះនោះចូលវិញក្រៅពេលបញ្ចេញជាសាធារណៈត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះចំណុចនេះហើយបានធ្វើឲ្យមហាជនសម្ដែងការសង្ស័យថាឬរាវលេងលាស់របស់អ្នកនាងគឹមលីសានិងស្វាមីហាក់នៅស្រពិចស្រពិលនៅឡើយអាចថាជាការសងដែងឬគ្រាន់តែជាការខឹងគ្នាមួយឆាវហើយក៏ផ្សះផ្សាគ្នាវិញយ៉ាងណាចុងក្រោយអ្នកនាងគឹមលីសាក៏បានប្រឡូយសាໄខ្លីថ្មីមួយបង្ខោះនៅលើបណ្ដាញសង្គមថាគ្មានអ្នកណា គួតយករឿងគ្រួសារឯងមកសំដាយនោះទេសមត្ថភាពរកលួយខ្ញុំមានពេញខ្លួនពាក់ព័ន្ធបញ្ហាខាងលើនេះដែរយើងនៅមិនតន់ស្វែងរកកាសបបស្រាយពីគឹមលីសានៅឡើយក្ត្រឹមថ្ងៃទី4ឧបសភាខាងលើនេះជាក៏សម្គាល់គឹមលីសាបានសម្រេចចូលរងកាយជាមួយនឹងលោក កីវុទ្ធធីដែលជាអ្នកជំនាញផ្នែកច្បាប់នៅប្រទេសអូស្ត្រាលីកាលពីអំឡុងឆ្នាំ2013ក្នុងពេលដែលចំណងអាពាហ៍ពិពាហ៍របស់ពួកគេរហូតមកទល់ពេលនេះគឺទទួលបានចំណងដៃកូនពីរនាក់ហើយដែរ